បើសិនជាបងឃ្លានអាហ្នឹងខ្លាំងបងចូលចិត្តអាហ្នឹងខ្លាំងបងផ្ដាច់ការគិតពីអាហ្នឹងវិញទី1រឿងបងក៏មើលឲ្យសោះអារឿងហ្នឹងណារឿងសាច់ហ្នឹងបងក៏មើលពេលដែលបងមើលវារឹតតែដុតបងខ្លាំងឡើងឲ្យបងហ្នឹងរឹតតែស្រេកឃ្លានក៏ទៅមនុស្សយើងមិនក៏មានដែរណោះតែគាត់ថាឆ្ងល់ប្អូនស្រីនិងបងស្រីនឹងមួយណាណោះមានរបស់ប្រើហើយក៏មិនចង់ប្រើឯងនេះចង់ប្រើចង់ងាប់តែវាអត់ OK វីដេអូនេះសុំជែកឆ្អាស់តិចហើយសឹងអញ្ចឹងកុំប្រកាន់បងប្អូនណា OK ឆ្លើយតបទៅបងប្រុសម្នាក់ដែលបងនិយាយថាអឺបងមិនដឹងជាកើតជំងឺអីទេបងមានអារម្មណ៍មួយប្រពន្ធបងខ្លាំងណាស់បងមានអារម្មណ៍ខ្លាំងណាស់គេឲ្យមួយហើយចង់បានមួយទៀតហើយគេមិនពេញចិត្តបង គេកញេកញើព្រោះដោយសារបងឃ្លានហើយឃ្លានទៀតអីចឹងណាហើយបងក៏ប្រើដៃទាំងដែលខ្លួនឯងមានប្រពន្ធ OK ខ្ញុំមិនដឹងថាបងសួរនេះបងចង់លបងប្រាជ្ញាខ្ញុំឬក៏បងអត់ដឹងពិតមែនខ្ញុំអត់ដឹងទេណាប៉ុន្តែខ្ញុំឆ្លើយទៅតាមអ្វីដែលខ្ញុំដឹងបងឯងឮធ្លាប់ឮពាក្យគេនិយាយថាស៊ីមិនធាត់អត់មិនស្គមឯងអាហ្នឹងណាស៊ីមិនក៏វាអត់ធាត់អត់មិនក៏អត់ក៏វាមិនស្គមដែរអញ្ចឹងបើសិនជាករណីប្រពន្ធបងគាត់មិនពេញចិត្តអញ្ចឹងបងសិក្សាពីប្រពន្ធបងវិញថាគាត់មានសម្ពាធផ្លូវចិត្តអត់មនុស្សស្រីអត់ដូចមនុស្សប្រុសទេការដែលមានសម្ពាធខ្លាំងនៅក្នុងគ្រួសារកូនប្តីលុយកាក់អីខ្លាំងពេកគាត់អត់មានអារម្មណ៍ទេមិនមែនដូចមនុស្សប្រុសមនុស្សប្រុសមិនក៏បានអញ្ចឹងអត់ទេអត់បានទេអត់ដូចគ្នាអញ្ចឹងនិយាយអញ្ចឹងអត់ដូចគ្នាអញ្ចឹងបងសិក្សាពីប្រពន្ធបងវិញហើយមួយទៀតបើសិនជាបងឃ្លានខ្លាំងស៊ីមិនក៏អត់ឆ្អែតអាហ្នឹងដូចបងអូននិយាយអញ្ចឹងថាស៊ីមិនឆ្អែតអត់ក៏មិនស្គមអញ្ចឹងការគិតណាវាតាក់ទងជាមួយការគិតរបស់បងមកពីបងគិតរឿងហ្នឹងពេកដូចបងឧទាហរណ៍ថាជាបងស្រេកទឹកអញ្ចឹងបើបងគិតតែពីឃ្លានទឹកអាអូយបានទឹកត្រជាក់ជាក់អូយបានទឹកចេះបានទឹកចូលបងនឹងធ្វើឲ្យបងហិតតែស្រេកទឹកដូចបងឈឺបាត់ជើងតូចក៏ដូចគ្នាដែរដូចថាឈឺនោមយើងនិយាយចំអញ្ចឹងណាពេលដែលបងឈឺនោមហើយបងផ្ដោតទៅថាអូយបើមានបន្ទប់ទឹកបើមានបន្ទប់ទឹកអីចឹងចឹងមិនដឹងនោមបានស្រួលមិនអីវានឹងនាំឲ្យបងឈឺនឹងខ្លាំងឡើងហើយអារឿងហ្នឹងក៏អញ្ចឹងដែរបើសិនជាបងឃ្លានអាហ្នឹងខ្លាំងបងចូលចិត្តអាហ្នឹងខ្លាំងបងផ្ដាច់ការគិតពីអាហ្នឹងវិញទី1រឿងបងក៏មើលឲ្យសោះអារឿងហ្នឹងណារឿងសាច់ហ្នឹងបងក៏មើលពេលដែលបងមើលវារឹតតែដុតបងខ្លាំងឡើងឲ្យបងហ្នឹងរឹតតែស្រេកឃ្លានគឺអញ្ចឹងការគិតរបស់បងក៏អញ្ចឹងដែរអញ្ចឹងបងត្រូវយល់ពីដៃគូហើយវាអត់អីអាក្រក់ទេការដែលបងមានប្រពន្ធហើយបងនៅប្រើដៃហ្នឹងវាអត់អាក្រក់ទេតែហ្នឹងធ្វើម៉េចសេចក្តីសុខវាយើងត្រូវតែចេះសម្រួលខ្លួនឯងអញ្ចឹងយើងត្រូវតែចេះសម្រួលអារម្មណ៍សម្រួលអារម្មណ៍យើងត្រូវចេះសំដែងអញ្ចឹងវារឿងជារឿងធម្មតាទេប៉ុន្តែបើបងចង់អឺកាត់បន្ថយចំណង់ទី1បងកុំគិតពីរឿងហ្នឹងច្រើនទី2បងកុំមើលរឿងអាសភាសកុំមើលច្រើនពេកបងត្រូវតែយោគយល់បងត្រូវតែគិតថាប្រពន្ធអត់ស្រួលខ្លួនប្រពន្ធគាត់ចេះប្រពន្ធចុះអីចឹងទៅធម្មតាមកគេឲ្យមួយថ្ងៃមួយមួយថ្ងៃពីរអីវាល្មមសំរុំអីបងមិនមែនគេមិនឲ្យសោះណាអញ្ចឹងគឺយើងត្រូវចេះតែចេះសម្រួលគ្នាណាអាសម្ពាធផ្លូវចិត្តនេះទាញមនុស្សស្រីអត់ឲ្យមានអារម្មណ៍ទេសំខាន់ហើយយើងថាអូដឹងសម្ពាធអីផងជួនកាលលុយកាក់ជួនកាលកូនជួនកាលអញ្ចេះអញ្ចោះអញ្ចឹងទៅយើងមនុស្សស្រីមានច្រើនមនុស្សស្រីគេហៅថាផ្នត់គំនិតគាត់ដូចស្តូបជែកអញ្ចឹងមកស្តូបនៅមកស្តូបមកស្តូបនៅមកស្តូបវាអត់ចេះអស់វាអត់ចេះអស់ទេមនុស្សស្រីគឺអត់ចេះអស់ទេគឺបែបហ្នឹងណាបងគឺយើងធ្វើសម្រួលអញ្ចឹងទៅពួករបស់ហ្នឹងស៊ីមិនធាត់អត់ក៏មិនស្គមវាមិនមែនទៅជានេះអីទេបងអញ្ចឹងយើងរៀនសង្កត់ចិត្តខ្លួនឯងផ្ដាច់ការគិតកាត់បន្ថយការមើលរឿងអាសភាសអញ្ចឹងគឺ OK ហើយណា OK ឆ្លើយតបទៅបងសម្លាញ់តែខ្ញុំចំណែនបងស្រីមានរបស់ប្រើហើយគាត់អត់ចង់ប្រើ។